រាបសួរពុកម៉ែបងប្អូនបាក់សៃកីឡាទាំងអស់គ្នាឥឡូវចូលឈុតទី3ហើយឆ្នាំនេះឆ្នាំនេះនេះឈុតទី3ហើយនេះឈុតទី3ចាប់ចូល3គ្រាប់ហើយនេះឃើញជើងអស់ហើយគឺលើបាល្អលើជាងបានោះអាញោនោះឈុតទី2សល់មួយទុកទុកវាមិនកណ្ដាលមិនតែទុកវាវាដាច់បាដាច់មេវាអស់ហើយ ឥឡូវនេះចូលឈុតទី3ទៀតនេះឈុតទី3នេះបងប្អូនឃើញហើយពេញចិត្តមិនខានពោះសេស្អាតស្អាតណាស់សេទៅបាវារបស់ល្អឃើញជើងនេះអា19ខ្ចីលិតនេះមិនរោមខ្លួនតែវាហ៊ានណាក៏ចាប់មួយទឹកឲ្យវាមកឡទឹកជើងឈឺចំមុខសិតនេះ19ខ្ចីលិត មិនវាអាចទៅ21 22មិននេះនេះព្រោះមិនរងខ្លួនទាំងអស់វាហ៊ានទៅគេចាប់ជិះទឹកឲ្យចំណៃវាបំពន់វាបានចាប់ឡើងគីឡូមុខសតញឹបស្អេកជើងធ្ងន់ចំហ្មងតែវាគីឡូទូចនេះបងវាទឹកឃើញជើងទេអានេះនៅរោមខ្លួនច្រើនអានេះគីឡូធំអានេះ23ឃើញជើងហើយ តែរៀងទន់បន្តិចព្រោះវារៀងខ្ពស់។